នៅទីបំផុតស្គាល់អត្តសញ្ញាណហើយម្ចាស់ហាងទូរស័ព្ទដែលជេរប្រមាថទៅលើបងវរៈកងទ័ពគាត់គឺជាប្រពន្ធរបស់ឆេបម្នាក់ដែលល្បីល្បាញខ្លាំងមែនទែនគាត់ធ្លាប់ប្រឡង Master Chef កាលពីប្រហែលឆ្នាំមុនផងដែរនារីរូបនេះបានជេរប្រមាថទៅលើបងវរៈកងទ័ពហើយក៏បានដាក់ទំនាយទៅលើបងវរៈកងទ័ពដែលការពារនៅព្រំដែនប្រាសាទតាមាន់ផងដែរបងប្អូនអរហើយបាទហើយចឹងទេទង្វើនេះគឺពិតជាមិនអាចដឹកលែងបាននោះទេបងប្អូនបាទដោយសារតែគាត់នឹងបាទប្រមាថលក្ខណៈថាធ្ងន់ធ្ងរខ្លាំងមែនទែនបងវរៈកងទ័ពនឹងបាទបានទិញទូរស័ព្ទពីម្ចាស់ហាងនេះបាទចំនួន1គ្រឿងបាទជាង$100ហើយទូរស័ព្ទនោះបាទទិញមកដល់ដៃប្រើមិនកើតទេហើយបាទវរៈកងទ័ពរបស់យើងក៏បានផ្ញើទូរស័ព្ទបាទដែលទិញហ្នឹងបាទប្រើមិនកើតហ្នឹងទៅឲ្យម្ចាស់ហាងបាទខាងលើនេះវិញប៉ុន្តែបាទទៅដល់ដៃម្ចាស់ហាងហើយស្រាប់តែម្ចាស់ហាងនេះបាទមិនព្រមបាញ់លុយសងទៅវរៈកងទ័ពវិញទេថែមទាំងជេរប្រមាថមើងងាយទៅលើវរៈកងទ័ពខ្លាំងផងដែរបាទអញ្ចឹងទេបងវរៈកងទ័ពបាទគឺគាត់មិនសុខចិត្តនោះទេគាត់ក៏បានបាទបង្ហោះសំណេរក៏ដូចជាបង្ហោះសារនៅលើបណ្ដាញសង្គម Facebook បាទក៏ដូចជាបណ្ដាញសង្គមផ្សេងៗឲ្យមហាជនជួយរកយុត្តិធម៌ឲ្យផងដោយសារតែបើទិញទូរស័ព្ទអស់លុយរាប់រយដុល្លារប្រើមិនកើតហើយម្ចាស់ហាងមិនព្រមដូរបាទទូរស័ព្ទឲ្យថែមទាំងជាប្រមាថមកលើវរៈកងទ័ពទៀតបងប្អូនទាំងអស់គ្នាបាទអញ្ចឹងទេបងប្អូនគិតថាតើទង្វើរបស់បាទម្ចាស់ហាងនេះបាទសមរម្យដែរឬទេបាទសូមខមមិននៅខាងក្រោមវីដេអូនេះទាំងអស់គ្នា